ប្តីល្អមិនកើតដោយស្វ័យប្រវត្តិប្រពន្ធល្អមិនកើតដោយសំណាងជីវិតគូមិនមែនជាគម្រោងការមួយឆ្នាំមិនមែនជាអារម្មណ៍មួយរដូវកាលតែវាជាបេសកកម្មមួយជីវិតដូច្នេះតើអ្វីជាទស្សនៈយូរអង្វែងសម្រាប់ប្តីប្រពន្ធដែលចង់រស់ជាមួយគ្នារហូតចាស់សាកល្បងស្ដាប់5ចំណុចខាងក្រោមនេះ1មើលគ្នាជាដៃគូជីវិតមិនមែនជម្រើសបណ្ដោះអាសន្នពេលអ្នកគិតថាយើងនឹងនៅជាមួយគ្នារហូតដល់ចាស់ អ្នកនឹងនិយាយដោយប្រុងប្រយ័ត្នជាងមុនអត់ធ្មត់ជាងមុនវិនិយោគលើដៃគូរបស់យើង2ធ្វើអ្វីមួយមិនមែនតែដើម្បីរស់ទស្សនៈយូរអង្វែងគឺតែងសួរគ្នាថា10ឆ្នាំទៀតយើងនឹងនៅកន្លែងណា ស្ថានភាពផ្នែកហិរញ្ញវត្ថុការអប់រំកូនតម្លៃគ្រួសារសាងកិត្តិយសគ្រួសារល្អមិនកើតឡើងដោយចៃដន្យវាត្រូវបានរៀបចំឡើងដោយអ្នកទាំងពីរ3ក្លាយជាដៃគូជីវិតដែលប្រសើរជាងមុនជារៀងរាល់ឆ្នាំ ប្តីល្អមិនកើតដោយស្វ័យប្រវត្តិប្រពន្ធល្អមិនកើតដោយសំណាងរៀនជាមួយគ្នាជានិច្ចអភិវឌ្ឍជំនាញកែលម្អអារម្មណ៍កែលម្អការទំនាក់ទំនងគ្នាបើអ្នកឈប់លូតលាស់ទំនាក់ទំនងនឹងឈប់ផងដែរ4កុំគិតតែឈ្នះការឈ្លោះគ្នាតែគិតថាឈ្នះជីវិតជាមួយគ្នានៅក្នុងទស្សនៈយូរអង្វែងការឈ្លោះតូចៗមិនសំខាន់ដូចភាពរឹងមាំរយៈពេលវែងទេ5មានបេសកកម្មរួម គូដែលអាចនៅជាមួយគ្នាបានយូរមិនត្រឹមតែស្រឡាញ់គ្នាទេ ពួកគេមានបេសកកម្មរួមគ្នាដូចជាគោលដៅសម្រាប់ការអប់រំលើអនាគតកូនអាចជាការប្រកាសអាជីវកម្មអាចជាការសេវាសង្គមអាចជាការរស់តាមតម្លៃសាសនាដូច្នេះទស្សនៈយូរអង្វែងមានន័យថាអ្នកមើលអភិភិវឌ្ឍរបស់អ្នកមិនមែនត្រឹមអារម្មណ៍ថ្ងៃនេះប៉ុន្តែជាគម្រោងការអស់មួយជីវិត។